ស្សនាបទល្បីរសជាតិថ្មីរបស់នាងខ្ញុំសុគន្ធនីសានៅថ្ងៃសៅរ៍សប្តាហ៍នេះនេះជាបទចម្រៀងដែលទទួលបានការគាំទ្រច្រើនជាបទចម្រៀងដែលគ្រប់គ្នាចូលចិត្តជាបទចម្រៀងដែលគ្រប់គ្នាតែងតែច្រៀងតាមបានត្រឡប់មកវិញជាមួយរសជាតិថ្មីនៃបទភ្លេងបែបអាឃូស្ទីកអមជាមួយរូបភាពនិងទេសភាពស្អាតប្លែកភ្នែកនៅក្នុងកម្មវិធី Mixphone Music Box សូមរងចាំទស្សនារៀងរាល់ថ្ងៃសៅរ៍ចាប់ពីម៉ោង7យប់តទៅនៅលើកញ្ចក់ទូរទស្សន៍រស្មីហងមាស HD TV កម្មវិធី Mixphone Music Box រសជាតិថ្មីនៃតន្ត្រីនិងការកំសាន្តឧបត្ថម្ភផ្ដាច់មុខដោយ Mixphone កាន់តែជិតស្និទ្ធ